ឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងថាកម្ពុជាមានមហិច្ឆតាចង់លើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងដោយសម័យអង្គរតាមរយៈការកសាងជាតិមួយឲ្យរឹងមាំព័ត៌មាននេះនាំមកជូនដោយប្រេងកូឡាខ្មែររូបនេះរួចភ្លើង ឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាសម្រាប់រយៈពេល23ឆ្នាំបន្ទាប់ដែលជាវត្តថ្មីកម្ពុជាមានមហិច្ឆតាចង់លើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងដោយសម័យអង្គរតាមរយៈសន្ទរកថាថ្លែងក្នុងឱកាសដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីលើកដំបូងនាថ្ងៃទី24ខែសីហានេះគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថា កន្លងមកយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណទាំង4ដំណាក់កាលអាចត្រូវបានចាត់ទុកជាដំណាក់កាលមួយនៃការកសាងជាតិដោយផ្ដោតជាសំខាន់លើការស្ដារនិងការកសាងប្រទេសដែលទើបងើបចេញពីសង្គ្រាមការរក្សាសុខសន្តិភាពនិងសណ្ដាប់ធ្នាប់សង្គម ការធ្វើសមាហរណកម្មទៅក្នុងរចនាសម្ព័ន្ធនិងនាមាបនកម្មតំបន់និងសកលការអភិវឌ្ឍនិងការរក្សាស្ថិរភាពសេដ្ឋកិច្ចនិងសង្គមនិងការប្រឹងប្រែងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនាយករដ្ឋមន្ត្រីបញ្ជាក់ថាសម្រាប់រយៈពេល23ឆ្នាំបន្ទាប់ដែលជាវត្តថ្មីកម្ពុជាមានមហិច្ឆតាចង់លើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងដោយសម័យអង្គរតាមរយៈការកសាងជាតិមួយ រងមាំរស់រវើករុងរឿងនិងមានវិបុលភាពคล้ายជាប្រទេសមានចំនួនខ្ពស់នៅត្រឹមឆ្នាំ2050ឯកឧត្តមគតិទេសាភិបាលបណ្ឌិតលើកឡើងថា ឈរលើមូលដ្ឋាននៃសមត្ថផលដែលសម្រេចបានក្នុងរយៈពេល23ឆ្នាំកន្លងមកនិងការពិនិត្យវាតម្លៃនិន្នាការតំបន់និងសកលជាមួយនឹងការប្រមាល់ទៅមុខ23ឆ្នាំសម្ដៅឆ្លើយតបនឹងបំណងប្រាថ្នាប្រជាជនឆ្ពោះទៅសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050រាជរដ្ឋាភិបាលដាក់ចេញយុទ្ធសាស្ត្របញ្ចកោណដើម្បីជំរុញកំណើនសេដ្ឋកិច្ច បង្កើនការងារធានាសមត្ថៈបង្កើនប្រសិទ្ធភាពនិងរក្សាចេរភាពនាយករដ្ឋមន្ត្រីបន្តថាជារួមយុទ្ធសាស្ត្របញ្ចកោណគឺជាយុទ្ធសាស្ត្រសំឡឹងទៅមុខសម្រាប់រយៈពេល23ឆ្នាំដែលត្រូវបានគិតគូរដាក់ចេញនិងអនុវត្តតាមដំណាក់កាលបន្តបន្ទាប់នឹងត្រូវបានតម្រង់និងសម្របសម្រួលទៅតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនៃនេតការនីមួយៗនៃរដ្ឋសភា ព័ត៌មាននេះនាំមកជូនដោយប្រេងកូឡាខ្មែររូបនេះរួចភ្លើង